បទល្មើសដាក់របាំងសាច់អួនជាង 1,000 ម៉ែត្រក្នុងលោអភិរិយព្រែកថ្លានឃុំកំពង់ព្រះគគីរក្នុងរដូវបិទនេសាទគ្មានការចូលបង្ក្រាបរបស់មន្ត្រីជំនាញរូបភាពទាំងអស់នេះត្រូវបានថតដោយអ្នកកាសែតនិងទូរទស្សន៍មួយក្រុមកាលពីព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2015ដែលបង្ហាញថានៅក្នុងតំបន់អភិរក្សពូជត្រីចំណិចបឹងធំព្រែកថ្លានឃុំកំពង់ព្រះគគីរស្រុកបរិបូរណ៍កើតមានបទល្មើសដាក់របាំងសាច់អួនចាប់ត្រីដែលខុសច្បាប់ជាងរាប់ពាន់ម៉ែត្រមិនត្រូវបានអាជ្ញាធរនិងជំនាញចូលបង្ក្រាបនោះឡើយខណៈជារដូវបិទនេសាទសម្រាប់ត្រីពងកូនប្រជានេសាទក្រៅតំបន់អភិរក្សបានឲ្យដឹងថានៅចំណុចខាងលើនេះពួកគាត់បានឃើញគេបោកកណូតចេញចូលលើកយកត្រីចិត្តមួយខែមកហើយនឹងត្រូវបានគេដឹងថាជនល្មើសជាម្ចាស់របាំងខាងលើនេះគឺជាប្រជាពលរដ្ឋក្នុងភូមិប្រឡាយមាសឃុំប្រឡាយមាសស្រុកកំពង់លែងដែលឡាយប្រជាពលរដ្ឋនៅក្នុងភូមិកោះតមើឃុំកំពង់ព្រះគគីរក៏បានឲ្យដឹងដែរថានៅចំណុចក្បាលកោះស្ទឹងពោក្នុងតំបន់អភិរក្សឃុំព្រះគោឃុំកំពង់ព្រះគគីរក៏មានបទល្មើសដាក់របាំងសាច់អួនចាប់ត្រីរាប់រយម៉ែត្រផងដែរដែលពុំមានអ្នកណាបង្ក្រាបឡើយលោកសំភិរននាយខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងបាននិយាយបញ្ជាក់ឲ្យដឹងនៅល្ងាចថ្ងៃទី9ខែសីហាឆ្នាំ2015ថាលោកពុំធ្លាប់បានទទួលព័ត៌មានពីសង្កាត់នេសាទស្រុកបរិបូរណ៍ថាមានបទល្មើសក្នុងតំបន់អភិរក្សនៅចំណុចពីរខាងលើឡើងខាងលើនេះឡើយលោកនឹងបញ្ជាឲ្យមន្ត្រីខណ្ឌនិងមន្ត្រីសង្កាត់ចូលទៅបង្ក្រាបនៅថ្ងៃស្អែកនេះជាបន្ទាន់ដោយមិនទុកឲ្យកើតមានបែបនេះឡើយនៅក្នុងតំបន់អភិរក្សតទៅទៀតលោកម៉ូតសៀងហេងនាយសង្កាត់រដ្ឋបាលជលផលបរិបូរណ៍បាននិយាយប្រហែលគ្នានេះដែរថានៅចំណុចបឹងធំខាងលើនេះមិនមែនស្ថិតក្នុងតំបន់អភិរក្សនោះឡើយហើយលោកក៏មិនបានដឹងថាមានបទល្មើសនៅចំណុចនោះដែរនៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2015នេះលោកនឹងដឹកនាំកម្លាំងសមត្ថកិច្ចក្នុងសង្កាត់នេសាទចូលទៅពិនិត្យបើមានបទល្មើសនេះមែនលោកនឹងធ្វើការបង្ក្រាបឲ្យអស់បើទោះបីជាស្ថិតនៅក្នុងក្រៅតំបន់អភិរក្សក៏ដោយតាមតងទៅនឹងការចុះបង្ក្រាបបទល្មើសនេសាទនេះវិញមន្ត្រីជលផលមួយចំនួនបានលួចខ្សឹបឲ្យដឹងថាថ្នាក់លើមិនបានផ្ដល់របបប្រេងឲ្យតាមខណ្ឌខិតរយៈពេល5ខែមកហើយការចុះបង្ក្រាបបទល្មើសកន្លងមកគឺត្រូវជំពាក់លុយថ្លៃប្រេងគេរាប់លានរៀលមិនដឹងថាពេលណាថ្នាក់លើបើកប្រេងរបស់ប្រចាំខែឲ្យតាមខណ្ឌតាមខេត្តវិញនោះទេប្រជាពលរដ្ឋជាប្តីនិងប្រពន្ធកំឡងកំពុងលើកលោបត្រីកញ្ចុះតាមរបាំងដើមត្រែងដែលពួកគាត់បានដាក់ក្លីក្លីជាប់ចំណុចបឹងធំព្រែកថ្លានខាងលើនេះបានឲ្យដឹងដែរថាប្តីប្រពន្ធលោករស់នៅក្នុងភូមិដំណាក់រាជឃុំកំពង់ព្រះគគីរបានមកធ្វើចំការនៅចំណុចនេះនិងក៏បានដឹងដែរថាចំណុចនេះគឺជាតំបន់អភិរក្សប៉ុន្តែពួកលោកគ្រាន់តែបោះរបាំងព្រួលត្រែងក្លីក្លីដាក់លោបត្រីកញ្ចុះយកហូបតែប៉ុណ្ណោះតែពួកលោកក៏បានបង់ប្រាក់ចំនួន 50,000 រៀលឲ្យលោកប្រធានសាគមនៃសាកំពង់ព្រះគគីរផងដែរទើបដាក់របាំងព្រួលត្រែងចាប់ត្រីបាននៅចំណុចនេះក្រៅពីតំបន់អភិរក្សខាងលើនេះនៅតាមតំបន់នេសាទមួយចំនួនក្នុងខេត្តកំពង់ឆ្នាំងនៅក្នុងរដូវបិទនេសាទនេះក៏មានបទល្មើសដាក់របាំងសាច់អួនចាប់ត្រីរាប់រយកន្លែងផងដែរមិនត្រូវបានបង្ក្រាបនោះឡើយមិនតែប៉ុណ្ណោះគេឃើញមានកណូតឈ្មួញចុះទិញត្រីតាមរបាំងបទល្មើសនោះជារៀងរាល់ថ្ងៃទីផងដែលគេដឹងថាឈ្មួញទាំងនោះបានដាក់ទុនឲ្យក្រុមល្មើសទាំងនោះខ្ចីប្រាក់ទិញឧបករណ៍ប្រព្រឹត្តបទល្មើសចាប់ត្រីក្នុងរដូវបិទនេសាទរួចទូទាត់សងប្រាក់វិញពេលបានត្រីយកមកលក់ឲ្យ